ពីពលានថ្មីគេធ្វើហើយពួកខ្ញុំអត់ដែរបានមកទេព្រោះមិនដែរមានការងារអីត្រូវមកតែថ្ងៃនេះដែរយើងមកជូនដំណើរយាយត្រឡប់ទៅជប៉ុនវិញនេះលើកទី1គេមកគេរៀងប្លែកហេតុតែចង់ចំណាញ់ឪដាក់ឡាននៅកន្លែង2500នៅម៉ែដើរឡើង1មេឃម្ដីតែមានអីប្លែកភ្នែកដែរតានៅខាងក្រៅគេមានធ្វើសួតគេមានធ្វើផ្ទះបុរាណណោះដើរមើលត្រីមើលអីណាមួយមើលឲ្យព្រោះក៏អំណងថាចេញពីពលានហ្នឹងទៅញ៉ាំអីនៅមុខហ្នឹងហ្មងហើយបើកូនបងវិញទូរស័ព្ទកាន់អត់លែងទេគេរវល់ឆាតមកមិត្តភ័ក្ដិគេអីចឹងណាហើយធីមខាងម៉ែគឺថាទូរស័ព្ទម្នាក់មួយគឺចុចដែរហ្នឹងណាថាឲ្យតកូនតែមានមើលខ្លួនឯងសោះម៉ែនេះនៅសារតែកន្លះម៉ោងទៀតគឺមីងគាត់ឡើងយន្តហោះហើយអញ្ចឹងទេតនតនេឆ្លៀតដាក់មកវីដេអូ2វីដេអូអីចឹងទៅថតដាក់ TikTok ហ្នឹងណាតនេចូលមើល TikTok គឺគ្រា3 4នាក់អីហ្នឹងរំនៅពលានហើយសារនេះមីងត្រឡប់ទៅវិញរៀងយូរដែរហើយមីងជុំគ្នា5ឆ្នាំទៀតមីងទេមកអូហើយបាយជប៉ុននឹងគេងាកទេមកនេះជូនមីងឡើងយន្តហោះហើយអញ្ចឹងយើងត្រឡប់ទៅខាងក្រៅដើម្បីទៅញ៉ាំនំបញ្ចុកនៅផ្ទះបុរាណពួកអីងំជីទៅរកបាយរកទឹករៀងឆ្ងាយដែរព្រោះពលានរៀងដាច់ពីគេពីឯងអញ្ចឹងជំរើសដ៏ល្អគឺញ៉ាំអីនៅមុខពលានហ្នឹងហើយគឺជាជំរើសល្អបំផុតព្រោះគោលខ្ញុំគឺដល់ម៉ោងឃ្លានហើយខាងនៅខាងមុខហ្នឹងតំដើរឃើញលោកហើយត្រីធំណាគេចិញ្ចឹមក្នុងស្រះហ្នឹងបន្ទាប់ពីមើលត្រីមើលអីហើយបានញ៉ាំហើយបាទយើងទៅផ្ទះតែម្ដងចាពីព្រោះថាពីពលានទៅផ្ទះខ្ញុំគឺ40គីឡូជាងអូយធំណាស់ឥឡូវពួកខ្ញុំឡើងទៅញ៉ាំអីមួយផ្លែសិនពួកអីល្ងាចចាអញ្ចឹងជួបគ្នានៅវីដេអូក្រោយទៀតបាយ